ដំណឹងបន្ទាន់ពីប្រព័ន្ធរុស្ស៊ីនិងអ៊ុក្រែនគ្រប់កម្រិតធំរបស់អ៊ុក្រែនកំពុងវាបបាយព្រមតែរុស្ស៊ីនៅតំបន់បេការ៉ូជាសមរភូមិទីពីរទៀតដែលអ៊ុក្រែនកំពុងដាក់គោលដៅដើម្បីវាយចូលខាងក្នុងទឹកដីរបស់ប្រទេសមហាអំណាចពីបាតំបន់បេការ៉ូក្នុងទឹកដីនៃប្រទេសរុស្ស៊ីវិចាស់ចេសលីវលោកកៅបានអដាំថាកងទ័ពនៃប្រទេសអ៊ុក្រែនបានប្រតិបត្តិការកាពីខែសាត់ដែលវាចូលទីតាំងយ៉ាងតិច30ទីតាំងនៅតំបន់ព្រំដែននៃខេត្តបេការ៉ូទឹកដីរុស្ស៊ីជាប់នឹងអ៊ុក្រែនគឺរយៈពេល24ម៉ោងចុងក្រោយការវាប្រាណនៅពេលនេះឃើញថាអ៊ុក្រែននៅតែព្យាយាមដើម្បីវាយបំបែកព្រំដែនរបស់រុស្ស៊ីនៅតំបន់បេការ៉ូនេះជាការបញ្ជាក់របស់លោកអភិបាលតំបន់បេការ៉ូកាស្លៅដែលត្រូវបានចុះផ្សាយដោយសារព័ត៌មាននៃបណ្ដាញសារព័ត៌មានរបស់ប្រទេសអ៊ុយក្រែននិងសារព័ត៌មានចិនស៊ីនហូក៏បានចុះផ្សាយអំពីព្រំដែនតំបន់បេការ៉ូកំពុងរងការវាយប្រហារហើយនៅពីនេះសេចក្តីរាយការណ៍របស់បណ្ដាញសារព័ត៌មាននៃប្រទេសអ៊ុយក្រែនដែលចុះផ្សាយនៅខែទី25សីហានេះបានដឹងថាស្នូកក្រុមកំភ្លើងធំបានធ្លាក់ចូលទៅតំបន់បេការ៉ូខៅជាមួយនឹងការដែរទ័ពអ៊ុយក្រែនវាយបំបែកបាត់មួយចំនួនហើយទៅតាមព្រំដែននៃប្រទេសអ៊ុយក្រែនអាញាធិបតីខេត្តបេការ៉ូនៅពេលនេះក៏ប្រកាសអាសន្នពីការវាយលុករបស់កងទ័ពអ៊ុយក្រែនកងទ័ពអ៊ុយក្រែនមានផែនការវាយចូលខេត្តបេការ៉ូនេះតាំងពីសប្តាហ៍មុនតែនៅពេលនេះទ័ពអ៊ុយក្រែនបាក់ការវាប្រាទីថ្មីបរំគិតហើយអភិបាលខេត្តបេការ៉ូបានប្រកាសគ្រាមានអាសន្ននិងជំរុញប្រជាជនតាមព្រំដែនរបស់ខ្លួនចូលខាងក្នុងដ៏ជ្រៅក្នុងទឹកដីនៃប្រទេសរុស្ស៊ីក្រសួងការបរទេសរបស់រុស្ស៊ីក៏បានបញ្ជាក់ផងដែរថាកងកម្លាំងនៃកងទ័ពរុស្ស៊ីក៏បានវាយរញ្ជរានកងទ័ពរបស់អ៊ុយក្រែនផងដែរការពីខែសាលទី24សីហាបានបញ្ជាក់ថាកងទ័ពអ៊ុយក្រែនបាត់បង់ជាង360នាក់រកទៀតដែរ29គ្រឿងក៏ត្រូវបានបាត់បង់ផងដែរតែនៅពេលនេះបណ្ដាញផ្សាយព័ត៌មានរបស់អ៊ុយក្រែនបានអង្កថាយោងតាមប្រភពរបស់ក្រសួងការពីជាតិអ៊ុយក្រែនវិញគឺកងទ័ពអ៊ុយក្រែននៅតែសម្រាប់វាយប្រហារទៅបាញ់កំភ្លើងធំចូលទៅខាងក្នុងនៃទឹកដីក្រស៊ីក្នុងប្រំពន្ធបេការ៉ូក្រសួងការពារជាតិអ៊ុយក្រែនបានអង្គពីការដែលក្រសួងការពារជាតិរុស្ស៊ីអង្គថាកងទ័ពអ៊ុយក្រែនបាត់បង់ជាង360នាក់និងរត់ពីតែ29គ្រឿងនោះតែនៅជាមួយគ្រីតនេះសេចក្តីរាយការណ៍ពីខេត្តគួរក្នុងទឹកដីរុស្ស៊ីឡើងវិញឃើញថាកងទ័ពអ៊ុយក្រែននៅតែប្រយុទ្ធរត់ទៅមុខចូលខាងក្នុងនៃខេត្តគុករុកបាក់ទឹកដីរុស្ស៊ីក្រុមសិក្សាសង្គ្រាមដែលញៀនមូលដ្ឋាននៅទឹកដីសហរដ្ឋអាមេរិកបានឯកថាកងទ័ពអ៊ុយក្រែននៅតែសម្រាប់វាចូលទឹកដីជាច្រើនរបស់កងទ័ពរុស្ស៊ីនៅក្នុងខេត្តគុកនេះបាទទូជារុស្ស៊ីបានប្រមាថការវាបកយ៉ាងណាក៏ដោយនៅពេលនេះកងទ័ពអ៊ុយក្រែនវាយកបានទីតាំងមួយចំនួនខេត្តទីពីរកងទ័ពរបស់រុស្ស៊ីអគ្គបញ្ជាការកងទ័ពអ៊ុយក្រែនអដាមសេណីអេលិចាំងស៊ីស្គីក៏បានបញ្ជាក់ដែរថាប្រមាថការពិសេសរបស់កងទ័ពអ៊ុយក្រែននៅពេលនេះកំពុងតែរត់ចូលខាងក្នុងទឹកដីរបស់រុស្ស៊ីថែមទៀតហើយគឺនៅក្នុងខេត្តគុកនេះតែលោកមិនទាន់បញ្ជាក់ថាតើកោដៅដែលបើកការវាប្រាទៅខាងក្នុងទឹកដីរុស្ស៊ីក្នុងតំបន់បេការ៉ូនោះនឹងចាប់ផ្ដើមទុំត្រីធំនៅពេលណានោះទីយ៉ាងណាប្រពន្ធព័ត៌មានរបស់រុស្ស៊ីឲ្យដឹងថាកំភ្លើងធំរបស់អ៊ុក្រែនបើកការវាប្រាមកលើតំបន់
ប្រឹងប្រែងនៃខេត្តបេក្រូតនោះវាមានរយៈពេលជាច្រើនថ្ងៃហើយនៅពេលនេះពពុយក្រែនក៏បំបែកទីតាំងមួយចំនួននៅក្នុងខ្សែបន្ទាត់ព្រំដែនផងដែរតែត្រូវបានគាំទ័ពរុស្ស៊ីរុញច្រានត្រឡប់ទៅវិញយ៉ាងណាទីណាញ៉ាសាព័ត៌មានចិនស៊ីនហួរនៅតែបញ្ជាក់ថាគាំទ័ពអ៊ុយក្រែនវាយកបានទីតាំងឈរជើងដល់ទៅ30ទីតាំងរ៉ាក់នៃជាប់ព្រំដែនរុស្ស៊ីនិងអ៊ុយក្រែនក្នុងតំបន់បេក្រូតហើយប្រជាជនរុស្ស៊ីក្នុងតំបន់បេក្រូតបានរត់ប្រសិទ្ធប្រសាចេញពីព្រំដែនរបស់ពួកគេសេចក្តីរាយការណ៍របស់សាព័ត៌មានអ៊ុយក្រែនក៏ប្រាប់ថាបានចុះផ្សាយបន្តគិតថាកាលពីសប្តាហ៍មុនគាំទ័ពរុស្ស៊ីបានដកទ័ពរបស់ខ្លួនចេញពីតំបន់ពីកាប្រតិចំនួន 5,000 នាក់ឲ្យទៅជួយអន្តរាគមន៍កងទ័ពតែកំពុងប្រយុទ្ធដើម្បីដេញកងទ័ពអ៊ុយក្រែនចេញពីក្នុងខាត់គូកងទ័ពចំនួន 5,000 នាក់នោះត្រូវបានរៀបការមកថាបានយកចេញពីក្នុងខាត់លូកានក្នុងតំបន់ដុនបាសតែជាមួយគ្នានេះមេបិជាកាកងទ័ពនៃប្រទេសលីទុយានីអដាមសណៃរ៉ាមនដាស់វៃណុករ៉ាស់បានដែលថារុស្ស៊ីបានដកកងទ័ពរបស់ពួកគេចេញពីតំបន់នៃសាធារណរដ្ឋកាលីនីនក្រាដើម្បីទៅជួយកងទ័ពរបស់រុស្ស៊ីនៅក្នុងខេត្តគូកនេះអដាមសណៃរូបនេះបានបញ្ជាក់ថានៅក្នុងខេត្តគូកកងទ័ពរុស្ស៊ីបានដាក់ការវាយបកប៉ុន្តែនៅតែកងទ័ពអ៊ុយក្រែនវាយកបានទីតាំងឈរជើងច្រើនថែមទៀតអដាមសណៃនៃប្រទេសលីទុយានីនេះបញ្ជាក់ថាឆាប់ៗនេះអាវុធទាំងឡាយដែលពួកប្រចាំប្រទេសត្រូវបញ្ជូនទៅដល់អ៊ុយក្រែនថែមទៀតនឹងទៅដល់ដៃអ៊ុយក្រែនហើយអាវុធទាំងពុះនឹងធ្វើឲ្យអ៊ុយក្រែនមានសមរភាពប្រយុទ្ធបំរឹមទីតាំងឈរជើងរបស់ខ្លួនទោះនៅទីណាក៏ដោយក្នុងសមរភូមិដែលរដ្ឋទាំងតំបន់គោកនេះផងដែរតែសូមជម្រាបថាតំបន់បេក្រូតវាស្ថិតនៅក្នុងព្រំដែននៃប្រទេសរុស្ស៊ីជាប់នឹងព្រំដែននៃប្រទេសអ៊ុយក្រែនភាគឦសានហើយវាជាប់នឹងតំបន់ខាគីវសេចក្តីរាយការណ៍បានបន្តថាកងទ័ពអ៊ុយក្រែនវាយរំច្រានកងទ័ពរុស្ស៊ីចេញផ្លាច់ខ្លះបានថែមទៀតនៅក្នុងព្រំដែនរបស់អ៊ុយក្រែនជាប់នឹងតំបន់បេក្រូតនេះហើយទីបំផុតកងទ័ពអ៊ុយក្រែនបានរត់ក្បែរនឹងព្រំដែនរបស់រុស្ស៊ីក្នុងតំបន់បេក្រូតហើយក៏បានការវាយប្រហារដែលបានក្របកំព្រឹកធំចូលខាងក្នុងនៃទឹកដីរុស្ស៊ីចំក្រោយនេះអ៊ុយក្រែនអានថាកងទ័ពរបស់ខ្លួនចាប់ផ្ដើមពីវាយប្រហារចូលខាងក្នុងទឹកដីរុស្ស៊ីនៅក្នុងតំបន់បេក្រូតគេថាប្រធានាធិបតីអ៊ុយក្រែនវ៉លូឌីមៀសែនស្គីកាលពីថ្ងៃទី24សីហាបានថ្លែងទៅកាន់វេទិកានៃទិវាឯករាជ្យរបស់ប្រទេសអ៊ុយក្រែនឯករាជ្យពីសហភាពសូវៀតនោះលោកបានថ្លែងថាកងទ័ពអ៊ុយក្រែនបានវាយរុញច្រានកងទ័ពរុស្ស៊ីនៅតំបន់ខាគីវនេះពីរុញចេញពីព្រំដែនរបស់អ៊ុយក្រែនគឺការវាយរុញច្រាននេះវាផ្ដើមឲ្យកងទ័ពអ៊ុយក្រែនមានលទ្ធភាពក្នុងការវាយចូលទីតាំងជាច្រើនរបស់កងទ័ពរុស្ស៊ីផងនៅក្នុងទឹកដីខាងក្នុងនៃប្រទេសរុស្ស៊ីលោកសេលេនស្គីបានថ្លែងបញ្ជាក់ថាកងទ័ពអ៊ុយក្រែនមិនមានផែនការដើម្បីចាប់យកទឹកដីរបស់រុស្ស៊ីជាចំណុះឲ្យទឹកដីអ៊ុយក្រែននោះទីលោកបញ្ជាក់ថាកងទ័ពអ៊ុយក្រែននិងរដ្ឋាភិបាលរបស់លោកមិនមានមហិច្ឆតាដូចនឹងទីក្រុងមូស្គូនោះទីលោកនៅតែបញ្ជាក់ថាការចាប់យកទឹកដីខាងក្នុងរបស់រុស្ស៊ីទោះនៅទីណាក៏ដោយវាក្រំតែចាប់យកតាមបីជាតិរបបានឬតាមបានជំនួសការពារដែនដីរបស់អ៊ុយក្រែនពីការវិបលុកឬការបាញ់ដល់គ្រាប់មីស៊ីលឬដ្រូនរបស់រុស្ស៊ីតែប៉ុណ្ណោះអ៊ុយក្រែនធ្វើដូចនេះក៏បង្ខំឲ្យប្រជាជនរុស្ស៊ីទទួលស្គាល់ថាការធ្វើសង្គ្រាមរបស់លោកពូទីន
វាកំពុងតែបង្កផលវិបាកមិនត្រឹមតែប្រទេសរងគ្រោះនោះទេគឺប្រទេសអាស៊ានពានក៏កំពុងរងគ្រោះផងដែរនេះអ្នកជំនាញអ្នកវិភាគមើលឃើញថារុស្ស៊ីទំនងនឹងចាប់ផ្ដើមបើកវាបកទ្រង់ទ្រីធំនៅប្រមាណសប្តាហ៍ទីនេះបន្តែបើគ្មានលទ្ធភាពក្នុងការបិទបកទ្រង់ទ្រីធំទីនោះមហាអំណាចនេះច្បាស់មិនចុះខ្សោយធនធានកម្លាំងទ័ពយ៉ាងខ្លាំងហើយចាំមិនចាំអ៊ុយក្រែនបើទោះជាចុះខ្សោយកម្លាំងធនធានទ័ពរបស់គ្រួសារក៏អ៊ុយក្រែនអាចឈលជើងបាននៅទីតាំងដែលអ៊ុយក្រែនកំពុងចាប់យកបានខាងក្នុងនេះទឹកដីប្រទេសរុស្ស៊ីពួកបច្ចុប្បន្នេះមានការកាប់សរសើរជាខ្លាំងចំពោះអ៊ុយក្រែនដែលបានប្រន់បាត់ការវាយលុកចូលខាងក្នុងទឹកដីរបស់ប្រទេសមហាអំណាចមួយដែលលើកទ័ពឈ្លានពានប្រទេសអ៊ុយក្រែននេះពួកបច្ចុប្បន្នេះមួយចំនួនបានហៅប្រន់បាត់ការនេះជាប្រន់បាត់ការសំណាក់ប្រផុតដែលប្រទេសដៃគូមិនបានដឹងមិនបានទទួលបានព័ត៌មាននោះទីថាតែមានព័ត៌មានពីការដែលអ៊ុយក្រែនវាយចូលខាងក្នុងនៃទឹកដីរបស់រុស្ស៊ីអតិកាប្រៃអាឡម៉ង់បានថ្លែងថាអាឡម៉ង់មានការភ្ញាក់ផ្អើលដោយសារតែអ៊ុយក្រែនមិនបានជួយដំណឹងថាគំរូរបស់ខ្លួនត្រូវវាយចូលខាងក្នុងទឹកដីរបស់រុស្ស៊ីនោះទីតែអតិកាប្រៃអាឡម៉ង់ហូឡូស្គូលចាត់ទុកវាជាសង្គ្រាមដែលជន់រងគ្រោះត្រូវសងសឹក